បើឯងមានលុយឯងសងហើយកុំខ្លាំងបើឯងយ៉ាអញវាយកែងនេះវត្តកតុយចំកដុំឆែបជុំឯងវាយឯងមែនឯងតែងាប់ឯងដាក់ខ្យល់ប៉ិតលុយណាសងឯងប្តឹងឯងយកលុយថែមទៀតអូខ្ញុំបានវាយវាយឯងទេពួកឯងតាក់ជើងដួលខ្លួនឯងតា ហើយម៉េចម៉េចអីហាហើយមើលរឿងអី ម៉ែវាអីមើលពួកវារកចាប់ជើងម្នាក់មកខាងបោមានណាពូពួកឯងលើកជើងទាត់ពួកខ្ញុំឲ្យដួលឲ្យខ្ញុំមកជួយលើកពួកឯងសោះណាមែនទេម៉ែវាកុំម៉ែវាឲ្យមកទាត់ណាកុំអីវាចាប់ជើងម្នាក់មកខាងកវីកវីឲ្យបោកទៀងយពូលើឲ្យពូពួកខ្ញុំណាធ្វើចឹងអូ អាអូនណាអ៊ីយាត្រង់ទៅអ៊ីតមានលុយទេចាំពីថ្ងៃទៀតបានអត់ ម៉ែវាឯងនិយាយ slow ចឹងហ៎ពីរថ្ងៃទៀតវាមកទៀតហ៎ឯងនិយាយឲ្យខ្ញុំវាអញអត់សងឯងធ្វើអញពូមានណាគេនិយាយចឹងហ៎ពូតែជាពាក់គេត្រូវសងគេពូទៀតឡូវអញហ่ะអាឡូវអាពីរនេះអីអាណាខ្លាំងវាយមកអញវាយគ្នាអញសងលុយខ្ញុំពូ អូវីឯងមានតែចាញ់គេទៀតលុយសង អើបើចឹងតោះវាយគ្នាម៉ែវាយល់សាប់ទុកថតហើយចាំខ្ញុំប្តឹងអត់ទេពូមិញខ្ញុំនិយាយលេងឥឡូវចេះស្អែកខ្ញុំមកម្ដងទៀតតោះយើងតោះមកអាណិតលោកគ្រូលោកគ្រូ CO ដល់ហើយ ម៉េចសំមកអីសុកសុកទៅចងការគេ3000ដើរស៊ីការគេអាគេមិនហៅផងបត់ដល់អូននេះមកហៅការពូមួយនេះ ហើយចុះបើមនុស្សចង់សបាយខ្ញុំតែលឺធុកបាក់អូខេហ្នឹងទ្រាំអត់បានទេហើយបើគេហៅផងយើងឈរមើលគេទៅថោកពេក អើបើចឹងរកលុយសងគេចង់សបាយអត់របៀប ចុំគេគ្រប់គ្នាដូចខ្ញុំអត់ណោះយកលុយធនាគារដើរស៊ីការគេអឺខ្ញុំគិតថាចង់យកលុយថែមហ្នឹង10000ទៀតយកទៅទីរែងតម្លៃ10000អីជីចូលឆ្នាំអញ្ចឹងណាលោកគ្រូហើយចុះមានអីពូចំណូលពូឲ្យកូនពូប៉ុណ្ណឹង10000យកបានហើយដឹងហើយលោកគ្រូហើយចូលលុយហ្នឹងទុកបានថ្ងៃណាដែរប្រហែល5ថ្ងៃទៀតពូអឺបើ5ថ្ងៃទៀតបានមែនខ្ញុំចង់ធ្វើកម្មវិធីតិចតួចហើយចង់ជើញលោកគ្រូលោកគ្រូហ្នឹងមកចូលរួមដែរអញ្ចឹងណាចូលមានអីពូបើអញ្ចឹងខែនេះអ្នកមីងបងទាំងចុងទាំងការ802,000 ចាក្មួយនេះហើយខំប្រឹងធ្វើការមីងនឹងទៅលើកូនឲ្យហើយ បាទអរគុណអ្នកមីង ហើយមីអូនតាណាហើយយកទៅមកឲ្យបងហូបកូន បងនេះអញ្ជើញពិសាទឹក បាទអរគុណអូនកូនឯងខំប្រឹងលៀបលេឲ្យសខ្ចីញញដើម្បីឲ្យអាអូននេះឃើញហើយស្រឡាញ់កូនឯង ខ្ញុំគិតថាមិនបាច់លៀបលេតែប៉ុណ្ណឹងសស្អាតណាស់មីង អត់ទេក្មួយកូនមីងត្រូវតែសស្អាតលិតបាន ដឹងស្អីហ៎ម៉ែ ម៉ែអាផ្ទះនៅមែនតែណាមីមើលចាស់ផ្ទះទៅណាហើយអើយចាស់ផ្ទះជុំមកទៀតមកម្ដងនេះ3នាក់មក